Extreme Cambodia គុនខ្មែរទឹកពិសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter។ Extreme Cambodia គុនខ្មែរគូថ្នាលគុនខ្មែរពិសេសទី1ទឹកទី1។ បាទលីបៀបងប្អូនណាលីបៀខៀវថេនសម្បត្តិក្រហមកុសគ្រូថេនប៉ះកូនសិស្សលោកគ្រូវងសុថៃទៅមើលបាទកាប់ចានមកមួយអត់ត្រូវចានបាទកាប់ចានមួយទៀតកាប់ចានត្រូវមកមួយអើយហេយោអេថេនសម្បត្តិថេនសម្បត្តិទាត់ជើងក្រោមមួយពីរមួយពីរបោះជង្គង់មកមួយទៀតពីថេនសម្បត្តិកាច់មកពីថេនសម្បត្តិបាទលីបៀថា no problem brother កាប់ចានមកមួយទៀតដេញជោកាប់ចានក៏មកកាប់ត្លាចមកមួយទៀតកាប់ចានលួយទៅទៀតហើយអេចូលបោះជង្គង់មកកន្លែងនេះបញ្ញាកដាញីចេញអូយនៅតដៅចូលបន្តទៀតកាប់ចាននេះកាប់ចានមកមួយទៀតអូយពេញពេញទៅទៀតហើយអូយទាត់ល្អមែនទេថេនសម្បត្តិនេះបាទលីបែរក៏ចូលទៅវិញដូចគ្នាណែទៅជង្គង់ទៅជង្គង់មកជង្គង់ទៅជង្គង់មកណែឆ្ងាញ់ណាស់បាទអត់មានតែថយទេគិតតែបញ្ចូលហើយកាប់ចានមួយទៀតផុតបាទពីថេនសម្បត្តិកាប់តឡាចមកមួយទៀតណែពីសម្បត្តិកាប់ជើងតឡាចកាប់ចានមកមួយទៀតអេកាប់តឡាចមួយចាប់ជើងជាប់ចាប់ជើងជាប់បុកមកជង្គង់មួយអេណែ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 បងប្អូនណាណែចង្វាក់នៃការប្រកួតល្អមែនទែនអ្នកទាំងពីរណែកាប់ចានមកមួយទៀតដើរចូលដើរចូលពីលីបៀកាប់ចានឆ្វេងលោកអាស្រាមកពីលីបៀអេទៅទៀតហើយកំដៅដៃបោះជង្គង់មកមួយទៀតបោះជង្គង់ឆ្វេងបាទញ៉ាកណ្ដាលគេចេញអេមានសកម្មភាពរហូតបាទណែលីបៀដើរចូលទាត់ជើងក្រោមពីក្បាត់បាទមិនពេញសម្បត្តិទេថេនសម្បត្តិណាបាទគ្រូខាន់មានសម្បត្តិឥឡូវគ្រូថេនក៏មានសម្បត្តិដែរណែបោះជង្គង់ស្ដាំមកមួយទៀតបាទប៉ុន្តែក្តាប់សម្បត្តិបាទក្តាប់សម្បត្តិគ្រូគ្រូថេនដើរចូលកាប់ត្លាចាប់ជើងជាប់ពីសម្បត្តិអូយហើយយកដើរចូលទាត់ជើងក្រោមពីថេនសម្បត្តិធាក់ស្ដាំមកមួយធាក់ឆ្វេងមកមួយទៀតម៉ែខៅឆ្វេងខែស្ដាំឆ្វេងស្ដាំក្នុងស្ដាំដៃមួយជង្គង់ ទឹកទី1 ចំទឹកទី ទឹកទី2 បាទឥឡូវនេះសូមគោរពអញ្ជើញបាទប្រិមិត្តហើយកុំភ្លេចបាទជួយចុច like និងចុច share ដែលយើងធ្វើការផ្សាយបន្តផ្សាយផ្ទាល់បាទផ្ដាច់មុខពិសេសនៅលើកញ្ចក់ទូរទស្សន៍ហង្សមាសហង្សមាសណាហង្សមាស Boxing និងហង្សមាសគុនខ្មែរពិសេសនោះគឺនៅលើ page ផ្លូវការរបស់ហង្សមាសនិង page ផ្លូវការរបស់ទឹកពិសាបរិសុទ្ធកម្ពុជាអាយ៉ាលីបៀអាយ៉ាចាប់ចាក់ជង្គង់របស់ថេនសម្បត្តិជង្គង់យកជង្គង់យកលោកគ្រូលោកអិនវិចិត្របាទជួយសម្រួលទៅដល់បងប្អូនយុវកីឡាករមកជើងអាស្ដាំអូយកន្លែងនេះអាយ៉ាបាទចំ សូម តែចាំ សម្រួល2នាទី លោក ប្រកួត នៅភូមិ បន្ត ដែលចូលអភិវឌ្ឍបាទហើយខ្ញុំនឹងអ្នកជុំដែរតែត្រានៅភូមិនិងឃុំខុសគ្នាស្រុកតែមួយអាយ៉ាដើរចូលបាទតែអត់កាន់ជើងកណាទេបាទបងប្អូនឈ្នះគឺឈ្នះចាញ់គឺចាញ់ណាបាទដើរចូលកណ្ដាប់ដៃរបស់លីបៀអកថេនសម្បត្តិថេនសម្បត្តិចាក់ជង្គង់មួយចាក់ជង្គង់មួយញ៉ាចិត្តនឹកទៅដល់លោកគ្រូឆ្នើមផុតលេខលោកគ្រូសេនម៉ូថេនបាទអាយយគាត់ជើងក្រមមកជើងទៅវិញទៅមកដូចគ្នាអាចាប់កន្លែងនេះអោបជាប់គ្រាបាទគ្រាទៅវិញទៅមកចេញពីគូនេះហើយគូពិសេសមួយទៀតប្រិមិត្តបាទគូលក្ខណៈមិត្តភាពជាតិនោះគឺគីឡូ60អើ ចា អើ សូមសម្រួល ចំឬក៏មិនចំអើអត់អីទេចាំរូបភាពយឺតយឺតក្រោយពីបញ្ចប់ទឹកទី2យើងមើលណាបាទចាំមើលតែចំ ប្រកួត ចាប់ បន្តទៀត អត់ដល់ចូលបន្តទៀតធាក់ទប់មួយសិនថេនសម្បត្តិធាក់ទប់មួយសិនបញ្ជាក់ជូនទៅដល់ប្រិយមិត្តដែរថាគូនេះគេប៉ះគ្នាពីរដងហើយបាទឈ្នះម្ដងម្នាក់ដូចដូចគ្នាអាឥឡូវចាំមើលតការកាត់ទឹកដីនៅលើសង្វៀន Extreme ខេមរៈគុណខ្មែរកណ្ដាប់ដៃរបស់លីបៀសម្បត្តិគ្រៀកកកជាប់ថេនសម្បត្តិធាក់ទប់មួយសិនអោដើរចូលកណ្ដាប់ដៃចាក់បាច់ជង្គង់របស់ថេនសម្បត្តិចូលកណ្ដាប់ដៃមួយ overhand បន្តស្អាតណាស់កណ្ដាប់ដៃរបស់ឈួនលីបៀលោកអិនវិចិត្រឲ្យអ្នកទាំងពីរបន្តការប្រកួតកាប់ជើងក្រោមដូចគ្នាធាក់ទុំមួយចូលមកដៃម៉ាំងអូយកន្លែងនេះម៉ាំងចាក់ជង្គង់របស់លីបៀជង្គង់ជង្គង់របស់លីបៀជង្គង់របស់លីបៀជង្គង់ជង្គង់សងវិញរបស់ថេនសម្បត្តិអេជង្គង់ទៅជង្គង់មកណាចាប់ទឹក ចាប់ ទី ទឹកទី 2 2ទឹកទី3ដែលជាទឹកដាច់រត់ បាទទឹកទី3យើងទឹកផ្ដាច់រត់តបជើងក្រោមមួយពីរសម្បត្តិមួយពីរសពីលីបៀចាប់ជើងជាប់បាត់គូស្នាមមួយបាត់គូសពីលីបៀវិញចាប់បោកវីអូហេយដូចទាំងពីរបាទលោកគ្រូញ៉ាកណាអិនវិចិត្រជាអ្នកបញ្ជាការប្រកួតធាក់របស់សម្បត្តិបោះជង្គង់របស់សម្បត្តិជង្គង់សម្បត្តិអាយយលីបៀថាអត់បញ្ហា no problem friend បាទធាក់មួយជើង ទាត់កាប់តឡាឆ្វេងទាត់សពីលីប៊ែវិញកៅឆ្វេងស្ដាំបោះជង្គង់ឆ្វេងរបស់បាទថេនសម្បត្តិដួលខ្លួនឯងអាយ៉ាបាទទឹក3ហើយទឹកនេះអាចថាជាទឹកកាសក្តីមកទៅបាទ1 2 1 2បោះជង្គង់ឆ្វេងបាទបាទលោកគ្រូអាញាកដាអិនវិចិត្រញ៉ៃសិនណាសម្បត្តិចូលទឹកជង្គង់ខៅស្ដាំរបស់លីប៊ែទឹកអន្តរាយរបស់លីប៊ែឆ្វេងស្ដាំឆ្វេងស្ដាំមកជង្គង់ទៅជង្គង់មកជង្គង់របស់លីប៊ែជង្គង់របស់លីប៊ែសម្បត្តិសងវិញជង្គង់លីប៊ែអូហូយបងប្អូនសូមសម្លេងស្វាគមន៍មួយណែនេះមកខៅដល់ប្រាគុណភាពហងមាសចង់បានអញ្ចឹងហ្នឹង1 2ណែបាទណែបងប្អូនបាទកាន់តែបង្ហាញថ្មីដៃល្អបាទអ្នករៀបចំកម្មវិធីហងមាសមិនទុកចោលទេអ្នកបោះជង្គង់ស្ដាំមួយសងវិញណែនេះលោកគ្រូអាញាកដាញ៉ៃសិនបាទទឹកទី3ហើយអត់បអន់ទេមានចូលថែមតត់កាប់តឡាចមួយសងវិញ1 2បោះជង្គង់1 2មកក្រហមទេសម្រាប់ចាប់បោកវីអត់ដួលបាទល្អដូចគ្នាបាទធាក់មកជើងទល់សិនណាកៅជួយស្ដាំរបស់ទេសម្រាប់សងវិញ2លីប៊ែ1 2ទៅវិញទៅមកទៅវិញទៅមកនេះបាទអ្នកណាចូលធាក់លីប៊ែចូលតក់ស្មើគ្នាទប់គ្នាអាយយបាទលេងខាងលើពួកម៉ាណាធាក់ទប់របស់សម្បត្តិលីប៊ែតក់សងវិញលីប៊ែចូលបល់មកជើងទៀតខៅឆ្វេងមកម្ដាយទៀតរបស់លីប៊ែតក់សងពីសម្បត្តិចាប់ជើងជាប់ជង្គង់ជង្គង់របស់សំលីប៊ែអាយយល្អដូចគ្នាណាចាប់តឡាចមួយសងវិញមួយពីរខៅជួយស្រាំដូចគ្នាមួយពីរបាត់ជង្គង់មួយទៀត បន្ទាប់ពីការប្រកួត3ទឹកពេញយ៉ាងស្វិតស្វាញបំផុតចៅក្រមសម្រាប់ជូនជ័យជំនះដោយឯកច្ឆន្ទ វ៉ាវឯកច្ឆន្ទមានន័យថា5-0បាទ សូមអបអរសាទរបង្គោលក្រហមផែនសម្បត្តិជុំបដ ாய் គេទេបាទ Extreme Cambodia គុនខ្មែរទឹកពិសាកម្ពុជាបន្សុតគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple